បាទសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍ជាថ្មីមកកាន់ Channel Learn English Faster បាទថ្ងៃនេះដែរខ្ញុំបាទមាននៅប្រយោគសំណួរមួយចំនួនរវាងអ្នកលក់កាហ្វេនៅក្នុងហាងជាមួយនឹងអតិថិជនបាទដែលការសន្ទនានេះគឺវាពាក់ព័ន្ធទៅនឹងការកម្មង់កាហ្វេញ៉ាំឬក៏ order អីផ្សេងៗអញ្ចឹងណាបាទអញ្ចឹងចង់ដឹងថាខ្លឹមសារអ្វីផ្សេងទៀតមានអ្វីខ្លះអញ្ចឹងយើងទៅមើលទាំងអស់គ្នាបាទអញ្ចឹងយើងមានតួអង្គពីរគឺតួអង្គអ្នកទទួលការកម្មង់បាទនិងអតិថិជនអូខេប្រយោគទី1នៅពេលដែលយើងចូលទៅដល់ក្នុងហាងគេនឹងសួរថា May I have your order please May I have your order please បាទតើលោកត្រូវការកម្មង់អ្វីដែរបាទអញ្ចឹងខ្ញុំអត់បកប្រែតាមពាក្យរបស់គេទេយើងបកជារួមជាអត្ថន័យរួមតែម្ដងបាទហើយនេះគឺជាពាក្យឬក៏ clear គួរសមបាទសម្រាប់និយាយទៅកាន់អតិថិជន May I have your order please បាទតើលោកត្រូវការកម្មង់អ្វីដែរអូខេបាទ customer ឬក៏អតិថិជនគាត់និយាយថា What do you have here What do you have here បាទតើមានលក់អីខ្លះនៅទីនេះឬក៏មានអ្វីខ្លះនៅទីនេះអូខេ Here is the menu sir Here is the menu sir បាទនេះគឺជាបញ្ជីមុខម្ហូបបាទឬក៏ជាម៉ឺនុយបាទ Here is the menu sir អូខេអញ្ចឹងអតិថិជនគាត់និយាយថា Can I have an ice americano 50% sugar បាទម្ដងទៀត Can I have an ice americano 50% sugar បាទយើងអាចថែម please មួយទៀតក៏បានដែរបាទតើខ្ញុំអាចយកកាហ្វេទឹកកកស្ករ 50% បានទេអូខេ Yes sir Yes sir Will you have it here or to go Yes sir Will you have it here or to go អញ្ចឹងមានន័យថាបាទលោកតើលោកចង់ញ៉ាំនៅទីនេះឬក៏ខ្ចប់បាទអញ្ចឹង to go មានន័យថាច្រកណាបាទអញ្ចឹងខ្ញុំប្រើពាក្យច្រកឬក៏ខ្ចប់ I will have it here I will have it here បាទខ្ញុំចង់ញ៉ាំវានៅទីនេះបាទបាទអញ្ចឹងគាត់បន្តទៀត Would you like anything to eat Would you like anything to eat បាទអញ្ចឹងគេសួរថាតើលោកចង់កម្មង់អ្វីញ៉ាំទេបាទគាត់ឆ្លើយទៅវិញ I will have a chicken sandwich and do you have cookies បាទម្ដងទៀត I will have a chicken sandwich and do you have cookies បាទមានន័យថាខ្ញុំចង់យក sandwich សាច់មាន់មួយបាទខ្ញុំចង់យក sandwich សាច់មាន់មួយហើយគាត់សួរទៀតថាហើយមានលក់នំទេបាទហើយមាននំដែរឬអត់បាទហើយអ្នកមានលក់នំដែរឬអត់បាទ cookies នឹងប្រែថានំនំ cookies បាទ Yes we do Yes we do បាទយើងមិនឆ្លើយថា yes we have ទេណាបាទអញ្ចឹងនៅពេលដែលគេសួរសំណួរ do you do អីចឹងទៅគឺយើងប្រើ yes we do ឬក៏ yes I do វិញណាអូខេអញ្ចឹងគាត់បន្តទៀត Can I have cookies to take away please Can I have cookies to take away please បាទអញ្ចឹងអាចច្រកនំឲ្យខ្ញុំមួយបានដែរឬទេបាទអាចខ្ចប់នំឲ្យខ្ញុំមួយបានដែរឬទេបាទ take away ហើយនឹងពាក្យ to go ហ្នឹងគឺអត្ថន័យដូចគ្នាទេណា take away or to go
ឬក៏យើងអាចនិយាយថា Can I have cookie to go for to go please បាទដូចគ្នាណាអូខេ Yes of course would you like anything else បាទម្ដងទៀត Yes of course would you like anything else បាទមានន័យថាគាត់ថាបាទមែនហើយឬក៏បាទប៉ុណ្ណាសំទោសចាក៏បើវិចាទេបាទតើអ្នកត្រូវការអ្វីទៀតទេបាទតើអ្នកត្រូវការអ្វីទៀតទេ No thank you and how much is it បាទគាត់និយាយថា No thank you and how much is it បាទគាត់ថាអត់អីទេអរគុណហើយតម្លៃប៉ុន្មានដែរមានន័យថារបស់ដែលគាត់កំងបាញ់មិញហ្នឹងអស់តម្លៃប៉ុន្មានអញ្ចឹងណាអូខេ Wait a moment please Wait a moment please បាទសូមរងចាំបន្តិច It is $8 Here is the receipt It is $8 Here is the receipt បាទវាគឺអស់$8បាទនេះគឺជាវិក័យប័ត្រឬក៏បង្កាន់ដៃបាទវិក័យប័ត្រ Oh thank you Oh thank you បាទអរគុណបាទអូខេអញ្ចឹងហ្នឹងហើយខាងបុគ្គលិកគាត់និយាយថា You're welcome have a nice day បាទ You're welcome have a nice day បាទមានន័យថាបាទសូមស្វាគមន៍ហើយសូមទទួលបានសំណាងល្អ have a nice day យើងអាចបកថាសំណាងល្អនិងជួបថ្ងៃល្អអញ្ចឹងណាសូមឲ្យសំណាងល្អនៅក្នុងថ្ងៃហ្នឹងអញ្ចឹងណាអូខេវាមានន័យប្រហែលគ្នាដែរបាទអញ្ចឹងមានម្នាក់ទៀតគាត់ដើរមក Hi can I have my bill please Hi can I have my bill please បាទគាត់ដើរមកគាត់ថាសួស្តីសូមគិតលុយទុកខ្ញុំមួយបានទេបាទសួស្តីឬក៏តើសូមគិតលុយរបស់ខ្ញុំមួយបានទេបាទបាទអញ្ចឹងការសន្ទនារបស់យើងបានមកដល់ទីបញ្ចប់ហើយសង្ឃឹមថាការសន្ទនាមួយនេះនឹងមានសារៈប្រយោជន៍ទៅដល់អ្នករៀនភាសាអង់គ្លេសទាំងអស់គ្នាចំពោះ beginner បាទដែលគាត់ត្រូវការធ្វើការកម្មង់ឬក៏ជជែកជាមួយអ្នកលក់នៅក្នុងហាងកាហ្វេហើយ clear មួយចំនួនក៏អាចប្រើនៅក្នុងហាងផ្សេងបានផងដែរបាទអញ្ចឹងជាថ្មីម្ដងទៀតសូមអរគុណហើយកុំភ្លេចជួយ Subscribe Channel របស់យើងខ្ញុំមួយផងដើម្បីទទួលបាននៅ clear សន្ទនាថ្មីជារៀងរាល់សប្តាហ៍ផងដែរបាទសូមអរគុណ